ខ្ញុំគណៈថ្វាយភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គស្ទីគ្រប់ស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព័ត៌មានសម្រាប់រាត្រីនេះពីទ្វីបអូសៀនីនិងសម្រាប់ពីរុស្ស៊ីនៅទ្វីបអឺរ៉ុបពីព្រឹកនៅសហរដ្ឋអាមេរិកខ្ញុំគណៈអាត្មាទាំង3ព្រះអង្គសូមពុតប្រគីននិងចម្រើនពោជូនញាតិញោមសាធុសប្បុរសទាំងអស់គ្រប់មជ្ឈដ្ឋានឲ្យបានជ្រាបអំពីបំណងរបស់ក្រុមប្រសង់ដែលបានចូលរួមធ្វើកិច្ចការជាមួយគ្នាពីឆ្នាំ2018កន្លងមកនៅពីនោះញាតិញោមបានជ្រាបព័ត៌មានតាមប្រព័ន្ធផ្សព្វផ្សាយមួយចំនួនហើយគឺខ្ញុំគណៈអាត្មាទាំង3ព្រះអង្គមានបំណងចង់បង្កើតក្រុមប្រសង់មួយក្រុមដែលមានឆន្ទៈចូលរួមធ្វើការងារបម្រើសង្គមជាតិរបស់ខ្លួនប៉ុន្តែមកដល់ពេលនេះខ្ញុំគណៈអាត្មាទាំង3ព្រះអង្គក្រោយពីបានចូលរួមសិក្សាពិភាក្សាគ្នាអំពីគោលបំណងនៃការចូលរួមចំណែកក្នុងការការពារជាតិនិងក្នុងការចូលរួមលើកតម្កើងវិស័យពុទ្ធសាសនាខ្ញុំគណៈអាត្មាទាំង3ព្រះអង្គគិតថាក្នុងឆ្នាំថ្មីនេះគូតែមានកដោថ្មីបើកទំព័រថ្មីជូនញាតិញោមហើយនឹងបង្កើតឱកាសឲ្យញាតិញោមជនរួមជាតិគ្រប់មជ្ឈដ្ឋានបានឱកាសចូលរួមចំណែកក្នុងការស្ថាបនានិងការពារជាតិសាសន៍យើងចម្ដានពោមុននឹងធ្វើការអត្ថាធិប្បាយជុំវិញគោលបំណងនៃការចង់បង្កើតជាអង្គការអន្តរជាតិរបស់ប្រសង់ដែលមានទីស្នាក់ការនៅសហរដ្ឋអាមេរិកនិងមានសាខានៅតាមបណ្ដាប្រទេសក្នុងបំណងដែលខ្ញុំគណៈអាត្មាប៉ងចង់គិតចង់ធ្វើចង់បង្កើតនេះគឺមានទីស្នាក់ការនៅសហរដ្ឋអាមេរិកហើយនឹងមានសាខា4យ៉ាងតិចសាខា1គឺនៅប្រទេសបារាំងសាខាមួយទៀតគឺនៅអូស្ត្រាលីសាខាមួយទៀតនៅប្រទេសកាណាដាសាខាមួយទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលមានទីស្នាក់ការអធិការដ្ឋានសម្របសម្រួលនៅក្នុងសហរដ្ឋអាមេរិកដែលយើងអាចធ្វើការចូលរួមចំណែកយ៉ាងហោចណាស់ក៏អាចចូលរួមធ្វើការតស៊ូមតិធ្វើការចូលរួមចំណែកវិស័យនយោបាយនៅក្នុងសហរដ្ឋអាមេរិកដែលជាប្រទេសមានគោលការណ៍ប្រកាន់ទៅលើប្រជាធិបតេយ្យរឹងមាំហើយយើងសង្ឃឹមថាការមានទីស្នាក់ការនៅខាងក្រៅប្រទេសមានសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដែលជាប្រទេសមហាអំណាចនោះយើងនឹងអាចមានឱកាសយ៉ាងច្រើនក្នុងការចូលរួមបណ្ដុះបណ្ដាលធនធានមនុស្សជាពិសេសគឺអ្នកប្រជាធិបតេយ្យនិងអ្នកជាតិនិយមឲ្យបានកាន់តែច្រើនដើម្បីចូលរួមចំណែកក្នុងការការពារពលរដ្ឋភាពទឹកដីនិងជាតិសាសន៍របស់យើងចំណានពោហើយមុននឹងធ្វើការអត្ថាធិប្បាយលម្អិតពីបំណងនៃការចង់បង្កើតជាអង្គការអន្តរជាតិមានទីស្នាក់ការនៅសហរដ្ឋអាមេរិកដែលចាប់ផ្ដើមដំណើរការដោយការជាវដីធ្វើវត្តមួយនៅជិតនឹងទីក្រុងញូវយ៉កហើយ head away បានយើងចាប់ផ្ដើមធ្វើចេញអង្គការឲ្យមានរូបរាងជាវត្តហើយ head away បានយើងជ្រើសរើសយកទីក្រុងញូវយ៉កនឹងជាទីតាំងដែលយើងត្រៀមបង្កើត
ខ្ញុំគណៈអាត្មាសូមពិតប្រគីននិងចម្រើនពរជូនញាតិញោមសាធុសប្បុរសទាំងអស់ឲ្យបានជ្រាបថាការជ្រើសរើសយកទីក្រុងញូវយ៉កដោយមើលឃើញទិដ្ឋភាព3ទិដ្ឋភាពទី1រដ្ឋញូវយ៉កនិងទីក្រុងញូវយ៉កនេះជាមណ្ឌលផ្សាយព្រះពុទ្ធសាសនាទូទាំងសកលលោកដូចមានសមាគមភាសាបាលីបោះពុំកម្ពីសភៅឯកសារព្រះពុទ្ធសាសនាជាភាសាអង់គ្លេសគឺមាននៅក្នុងទីក្រុងញូវយ៉កហើយមួយទៀតកណ្ដុំផ្សាយព្រះពុទ្ធសាសនាទូទាំងពិភពលោកដែលមានវត្តធំធំដីមាន100អេកឿ200អេកឿ560អេតាទៅ100ហេតាគឺមាននៅក្នុងទីក្រុងញូវយ៉កខ្ញុំកណាអាត្មាចង់ពុតប្រគិននឹងចិនរ៉ែនពោជូនថានៅញូវយ៉កនេះយើងឃើញបណ្ដុំវត្តដែលធំមានដីចាប់ពី50អេតាឡើងលើគឺមានវត្តជិនដែលមានទំហំធំទូលាយមានចម្ងាយប្រមាណ1ម៉ោង10នាទីជាងពីទីតាំងអង្គការសហជីវជាតិមកគឺដល់វត្តជិនហើយដល់ធំហើយវត្តទី2ធំដែលមានចម្ងាយ1ម៉ោង30នាទីស្មើនឹង1ម៉ោងកន្លះគឺវត្តរបស់ប្រទេសកូរ៉េធំណាស់គេទិញភ្នំមួយដាច់ហើយគេរៀបចំកសាងទៅជាមូលដ្ឋានជំនឿព្រះពុទ្ធសាសនាបែបកូរ៉េនិយមតាំងពីអាគារតាំងពីការបដិបត្តិគឺរបៀបព្រះពុទ្ធសាសនាកូរ៉េដែលមានការបដិបត្តិតាមបែបមហាយានហើយវត្តដែលធំលំដាប់ទី3ដីជាង100អេកឿនៅក្នុងជិតទីក្រុងញូវយ៉កនេះដែរចម្ងាយ1ម៉ោងជាងពីគ្នាគឺវត្តរបស់យូនដែលគេមានទំហំធំហើយមានការរៀបចំស្ថាបនារចនាវត្តអារាមនឹងបានទូលំទូលាយហើយបើឱកាសអោយជនបរទេសមានយុវជនខាងអាមេរិកឬក៏ហៅថាយុវជនខាងលោកខាងលិចនេះបានឱកាសចូលរួមចំណែកក្នុងការទទួលក្រេបជញ្ជក់យកនៅរស់ព្រះធម៌តាមវត្តអារាមដែលវៀតណាមឬក៏យូននឹងគេបានធ្វើចំណន់ពោធំហើយវត្តធំបន្ទប់ទីគឺវត្តរបស់ប្រទេសតៃវ៉ាន់ដែលនៅក្នុងទីក្រុងញូវយ៉កដែរសិតតែជាវត្តធំធំសម្រាប់ការផ្សាយពុទ្ធសាសនានៅសហរដ្ឋអាមេរិកហើយវត្តធំបន្ទប់ទី2ដី50អេកឿគឺវត្តរបស់ចិនអញ្ចឹងក្នុងទីក្រុងញូវយ៉កនេះមានវត្តធំរបស់ចិនដែលជាមណ្ឌលអប់រំជាតិសាសន៍របស់គេមណ្ឌលអប់រំអ្នកតវិនកាពីសាសនាកាពីជាតិរបស់គេគឺធំធំណាស់នៅក្នុងទីក្រុងញូវយ៉កដូច្នេះទិដ្ឋភាពនេះឯងដែលខ្ញុំកណាអាត្មាគិតថាបង្កើតអង្គការអន្តរជាតិមួយមានស្នាក់ការនៅទីក្រុងញូវយ៉កហើយយើងចាប់ដើមយកគូលការបង្កើតវត្តអារាមមួយឲ្យធំជាវត្តតំណាងឲ្យជាតិសាសន៍ជាវត្តតំណាងឲ្យប្រទេសក្នុងគូលបំណងបណ្ដុះធនធានមនុស្សដែរចិនរ៉ានពូក្នុងគូលបំណងបណ្ដុះឧត្តមគតិការពារជាតិយើងហើយយើងរើសយកទីក្រុងញូវយ៉កដោយសារវាជាបណ្ដុំទីតាំងនៃការផ្សាយព្រះពុទ្ធសាសនានៅទូទាំងពិភពលោកគូលបំណងដែលជ្រើសរើសយករដ្ឋញូវយ៉កទីក្រុងញូវយ៉ករបស់ក្រុមខ្ញុំគណៈអាត្មាភាពដោយសារទី2គឺក្រុងញូវយ៉កជាមណ្ឌលការទូតឬក៏ហៅថាជាទីក្រុងការទូតដោយមានអង្គការសហជីវជាតិដែលមានតំណាងប្រទេស100ប្រទេសជាងមានស្ថានបេសកកម្មពិសេសរបស់គេនៅប្រចាំអង្គការសហជីវជាតិដូច្នេះបើយើងមើលឃើញទីក្រុងញូវយ៉កជាទីក្រុងការទូតហើយយើងបង្កើតអង្គការ
និងបង្កើតអធិការដ្ឋានចេញពីវត្តទៅក្នុងគូលបំណងដើម្បីធ្វើកិច្ចការការទូតធ្វើការតស៊ូមតិ lobby ជាមួយនឹងសហគមន៍អន្តរជាតិយើងមិនគូយកទីតាំងឆ្ងាយពីទីក្រុងញូវយ៉កទេយើងត្រូវយកទីក្រុងញូវយ៉កនេះជាគូលពីព្រោះវាជាបណ្ដុំការទូតអន្តរជាតិចំណែនពោដូច្នេះហើយបានយើងសម្រេចចិត្តយកទីក្រុងញូវយ៉ករឿងទី1រឿងមួយទៀតគឺខ្ញុំកណារអាត្មាបានប្រជុំគ្នាវិភាគមើលឃើញថាទីក្រុងញូវយ៉កនេះទិដ្ឋភាពទី3ជាមណ្ឌលកណ្ដាលចន្ទរពោជាមណ្ឌលកណ្ដាលក្នុងនីតិទី1គឺទីក្រុងញូវយ៉កបើយើងប្រៀបធៀបពីសហគមន៍អឺរ៉ុបពីប្រទេសមួយចំនួនធំនៅក្នុងសហគមន៍អឺរ៉ុបហោះមកទីក្រុងញូវយ៉កតែ6ម៉ោងជាងទេ6ម៉ោង40នាទីខ្លះ5ម៉ោងមកដល់ទីក្រុងញូវយ៉កហើយដូច្នេះទីក្រុងញូវយ៉កជាមណ្ឌលកណ្ដាលទាំងនៅក្នុងប្រទេសអាមេរិកទាំងនៅក្នុងសហគមន៍អឺរ៉ុបហើយបើមកពីទ្វីបអូសៀនីមកចុះនៅញូវយ៉កក៏ជិតជាងទៅចុះនៅរដ្ឋដទីដែរដូច្នេះហើយបានខ្ញុំកណារអាត្មាមើលឃើញទិដ្ឋភាពទាំង3នេះឯងដែលយើងហ៊ានជ្រើសរើសយកទីក្រុងញូវយ៉កទិដ្ឋភាពទី1គឺជាមណ្ឌលផ្សាយពុទ្ធសាសនាចិនដែនពូជាមណ្ឌលផ្សាយពុទ្ធសាសនាទិដ្ឋភាពទី2ជាទីក្រុងកាទូតទិដ្ឋភាពទី3ជាមណ្ឌលកណ្ដាលសម្រាប់ការចូលរួមធ្វើសកម្មភាពទាំងផ្នែកជំនឿសាសនានិងនយោបាយគឺយើងមានទីក្រុងញូវយ៉កជាមណ្ឌលកណ្ដាលដូចរៀបពីទ្វីបអឺរ៉ុបមក6ម៉ោងជាងពីរដ្ឋដទីទីពី Washington DC Virginia North Carolina South Carolina មកកាន់ទីក្រុងញូវយ៉កតាមឡាន5ម៉ោងជាងមកដល់ហើយ6ម៉ោងពីម្ដុំ North Hensau 7ម៉ោងហើយពី Massachusetts ចេញពី Lowell ក្តីពីអីក្តីមកតា5ម៉ោងដល់ពីរដ្ឋ Maine New Hampshire មកតា5ម៉ោងអីបានដល់ដូច្នេះយើងមើលឃើញថាចម្ងាយប្រើពីលធរវេលាមិនខុសគ្នាប្រមាណទេមកដល់ទីក្រុងញូវយ៉កហើយដូច្នេះហើយបានយើងសម្រេចចិត្តថាទីក្រុងញូវយ៉កនេះគូតាជាទីក្រុងចាប់ផ្ដើមរបស់ប្រសង់ខ្មែរដែលមានសុចន្ទៈមានមនសិការនិងឧត្តមគតិជួយពន្រើជាតិនិងសាសនារបស់យើងអញ្ចឹងខ្ញុំកណារអាត្មាជូនញាតិញោមប៉ុណ្េះអំពីទស្សនៈនិងគូលបំណងនៃការប៉ងចង់បង្កើតជាអង្គការអន្តរជាតិមានទីស្នាក់ការនៅទីក្រុងញូវយ៉កដែលបង្កើតវត្តជាអធិការដ្ឋានមូលហេតុដែលត្រូវបង្កើតវត្តដោយសារវត្តមានឱកាសងាយស្រួលក្នុងការជួបជុំអប់រំមនុស្សហើយងាយស្រួលក្នុងការរួចផុតពីការបងពុនបងតនៅលើសហរដ្ឋអាមេរិកនេះអញ្ចឹងយើងចាប់ផ្ដើមពីចំណុចនេះប៉ុន្តែគូលបំណងនៃការបង្កើតនេះបាវចនានៅក្នុងវត្តអារាមដែលអង្គខ្ញុំបកករណាធម្មភាពទាំង3ប្រអង្គហើយនឹងមានប្រសង់នៅសហរដ្ឋអាមេរិកមួយចំនួនទៀតដែលព្រះអង្គនឹងត្រៀមជួបមានពី LA សហរដ្ឋអាមេរិករដ្ឋ California ហើយនឹងពី New York ដែរមានព្រះអង្គមួយអង្គនៅក្នុងទីក្រុង New York ព្រះអង្គនឹងត្រៀមជួយជ្រោមជ្រែងសកម្មភាពការងារជាតិយើងនេះដែរអញ្ចឹងបាវចនារបស់ក្រុមដែលយើងបង្កើតសម្រាប់វត្តថ្មីនេះគឺមានបាវចនា3ដែលអាចជួយរុញទឹកចិត្តឲ្យអ្នកចូលរួមចំណែកក្នុងសកម្មភាពជាតិមួយនេះយល់ថាយើងកំពុងធ្វើអ្វីហើយធ្វើដោយវិធីណាចំណានពងអញ្ចឹងបាវចនាទី1ដែលខ្ញុំកណារអាត្មាត្រីមនឹងបង្កើតនៅក្នុងវត្តអារាមដែលជាអធិការដ្ឋានរបស់អង្គការគឺកសាងវត្ត
បាវចនាទី2ការពារជាតិបាវចនាទី3គឺស្រេបុនកសាងវិទ្យការពារជាតិនិងស្រេបុនមាននីថាយើងមិនអាចត្រឹមតែរៀបចំបំណងនៃការកសាងវិទ្យហើយភ្លេចគូការនៃការបណ្ដុះឧត្តមគតិមនសិការអោយជាតិខ្មែរអោយអ្នកដែលចូលមកក្នុងវត្តអារាមត្រៀមខ្លួនធ្វើសេចក្តីល្អយកវត្តអារាមធ្វើជាស្រែបន់ធ្វើអំពើល្អអោយជាតិសាសន៍មួយបានសុខហើយយើងមើលឃើញថាក្នុងសហរដ្ឋអាមេរិកដែលខ្ញុំកណាអាត្មាបានមកគង់រស់នៅរយៈពេល1ឆ្នាំជាងនេះឃើញថាមានវត្តជាង100វត្តនៅសហរដ្ឋអាមេរិកមានប្រសង់ជាង300អង្គនៅក្នុងសហរដ្ឋអាមេរិកប៉ុន្តែវត្តទៀងជាង100វត្តប្រសង់ទៀងជាង300អង្គបានបំពេញសេចក្តីត្រូវការបំពេញបំណងតែមួយជ្រុងគឺបំណងព្រះពុទ្ធសាសនាតែខ្ញុំគណអាត្មាគិតថាការរៀបចំបង្កើតអង្គការនិងអធិការដ្ឋានដែលមានវត្តនៅក្នុងទីក្រុងញូវយ៉កនេះគឺមិនត្រឹមតែបម្រើឲ្យគូលបំណងរៀបចំឲ្យញាតិញោមមានទីតាំងធ្វើបុណ្យជាស្រែបុណ្យរបស់ពុទ្ធបរិស័ទប៉ុណ្ណោះទេហើយក៏មិនបំពេញត្រឹមតែបំណងក្នុងពុទ្ធសាសនាទេបំណងដែលធំគឺយើងយកទៅតាមបាវចនាជាតិរបស់យើងដែលក្នុងបាវចនាព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រដូច្នេះខ្ញុំគណអាត្មាទាំង3ព្រះអង្គនឹងរៀបចំបង្កើតធ្វើជាអធិការដ្ឋាននៅក្នុងទីក្រុងញូវយ៉កដើម្បីបម្រើឲ្យគូលបំណងអង្គការក្រមបាវចនាទាំង3កសាងវិទ្យការពារជាតិនិងស្រីបុណ្យតើការពារជាតិចេញពីវត្តការពារដោយវិធីណាការពារទី1គឺវត្តជាមណ្ឌលបណ្ដុះបណ្ដាលគ្រប់ពូជមនសការនិងគ្រប់ពូជឧត្តមគតិជាតិគ្រប់ពូជជាតិនិយមដូច្នេះយើងមើលឃើញក្នុងរយៈពេល3ទសវត្សមានន័យថា30ឆ្នាំចាប់ផ្ដើមពីទសវត្ស80រហូតមកដល់បច្ចុប្បន្ននេះយើងមានវត្តរីកស្គុះស្គាយនៅលើសហរដ្ឋអាមេរិកនេះ120វត្តជាងហើយខ្ញុំគណាអាត្មាបានដើរសិក្សាមើលមួយឆ្នាំកន្លងមកនេះមិនទាន់ឃើញមានវត្តអារាមណាដើរទូនេតិការពារជាតិនិងដើរទូនេតិធ្វើជាស្រែបុណ្យអំពើល្អអោយជន់រួមជាតិទេគឺឃើញមានវត្តអារាមនិងប្រសង់បានខំប្រឹងប្រែងធ្វើកិច្ចការតែមួយជ្រុងមិនមែនអាក្រក់ទេត្រូវដែរក៏ប៉ុន្តែជាមួយជ្រុងមួយដែលខំប្រឹងអប់រំញាតិញោមអោយគិតរឿងប្រាថ្នាទៅឋានសួគ៌ហើយទន្លាក់ភារកិច្ចក្នុងនាមជាពុទ្ធជនគឺកសាងសេចក្តីល្អអោយជាតិសាសន៍និងរួមចំណែកការពារទឹកដីរបស់ខ្លួនទាំងអស់នេះជាចំណុចចន្លោះប្រហោងឬក៏ហៅបានថាជាចំណុចខ្សោយដែលមាននៅក្នុងសហរដ្ឋអាមេរិកនេះមិនទាន់អាចផ្លាស់ប្ដូរបានហេតុដូច្នេះហើយបានខ្ញុំគណអាត្មាបានប្រឹក្សាជាមួយនឹងមហាធិរជាច្រើនអង្គថាយើងដល់ពេលវេលាសំរុំគូចាប់ដើមការងារជាតិសាសន៍របស់យើងហើយគឺចាប់ពីពួកយើងនេះតែម្ដងនេះជាគណិតត្រុសត្រុសជូននឹងប្រគិនប្រករណាប្រគុណម្ចាស់និងញាតិញោមដែលបានចូលមកស្ដាប់ការផ្សាយបន្តទៅរបស់ខ្ញុំគណៈអាត្មាទាំង3អង្គក៏ដូចជាញាតិញោមដែលបានជឿញមកចូលស្ដាប់ហើយប្រសងគ្រប់អង្គផងដែរអញ្ចឹងខ្ញុំគណៈអាត្មាចង់ស្ដាប់ព្រមតិយុបល់របស់ព្រះរាជប្រគុណបញ្ញាបតិពោនុសងមកពីប្រទេសអូស្ត្រាលីតើព្រះអង្គមាន
អារម្មណ៍ចំណាប់អារម្មណ៍ទៅលើបំណងនិងបាវចនានិងការបង្កើតអង្គការដែលខ្ញុំកណាថ្មាបានរៀបរៀងប្រគេននិងជូននេះយ៉ាងម៉េចសូមរតនានិមន្តព្រះប្រគុណបញ្ញាបតិពោនុសងកណារតនានិមន្តកណាអរគុណសូមក្រាបថ្វាយបង្គំប្រធានអធិរាជគ្រប់ព្រះអង្គជាទីសក្ការៈដល់ពងពោះអំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរនៅក្នុងរាត្រីនេះគឺខ្ញុំកណាត់មកភាពមានកិត្តិយសបានឡើងមកកាន់នៅក្នុងបន្ទប់ផ្សាយទាំង3អង្គដោយញាតិញោមធ្លាប់បានជួបមកហើយគឺថាព្រះសង្ឃសុឆន្ទៈដែលទាំង3អង្គបានរួមកម្លាំងគ្នាឬក៏សាមគ្គីគ្នាដែលស្ថិតនៅទ្វីបផ្សេងគ្នាហ្នឹងគឺបានជួបជុំដែលចងក្រងនៃគោលបំណងដោយលោកគ្រូបុត្របន្ទាញបានប្រកាសជំរាបជូនដល់បណ្ដាពុទ្ធបរិស័ទនិងប្រធារានុធិរៈគ្រប់ព្រះអង្គជ្រាបស្រាប់ហើយពីព្រោះគោលបំណងទាំងអស់នេះដែលមានបាវចនាទាំង3ណាដែលមានថាកសាងវត្តការពារជាតិនិងបំពេញស្រែបុណ្យបាទហើយទាំង3នេះគឺមានភាពសំរុំល្មមអាចស្ដាប់បានដែរហើយដោយសារទី1យើងដឹងហើយថាវត្តនៅក្រៅប្រទេសរបស់ពញើងហ្នឹងគឺមានច្រើនណាដូចជានៅក្នុងប្រទេសអូស្ត្រាលីជាដើមនិយាយត្រឹមតែនៅក្នុងអូស្ត្រាលីរដ្ឋកណ្ដាលមួយតែប៉ុណ្ណោះគឺយើងមាន4វត្តបងមាន4វត្តខ្មែរលើមាន3វត្តហើយខ្មែរក្រោមមាន1វត្តហើយវត្តថ្មីមួយទៀតមិនទាន់បានចេញជារូបរាងទេអាហ្នឹងគឺយើងមានអញ្ចឹងដែរប៉ុន្តែវត្តនៅរដ្ឋដតីទៀតក៏មានច្រើនអញ្ចឹងដែរគឺនៅដូចជានៅម៉ែលប៊នជិត10វត្តដែរហើយនៅវត្តខាងស៊ីដនីក៏ជិត10វត្តដែរហើយនៅខាងควีนសឡែនហ្នឹងក៏មានវត្តមួយចំនួន4វត្តដែរបងហើយដូច្នេះបានន័យថាអ្វីដែលការកសាងបង្កើតឡើងដោយពុទ្ធបរិស័ទនិងព្រះសង្ឃដែលរួមកម្លាំងនៃការកសាងវត្តនេះគឺយើងមើលឃើញនៅក្នុងគំនិតនៃការកសាងហ្នឹងគឺមានន័យថាដំបូងឡើយការរួមគំនិតនៃការកសាងនេះគឺដើម្បីបំរើឲ្យសង្គមជាតិទាំងមូលប៉ុន្តែនៅក្នុងករណីវត្តខ្លះដែលមិនទាន់បានបំពេញការតបកិច្ចឲ្យសមស្របទៅតាមគោលបំណងរបស់ខ្លួនដែលបានរៀបចំនៅក្នុងការស្ថាបនានិងការកសាងទាំងស្រុងនោះទេដោយផ្ទុយទៅវិញហ្នឹងគឺថាវត្តខ្លះហ្នឹងគឺគ្រាន់តែជាការបំពេញបំណងបុគ្គលណាបំពេញបំណងជាបុគ្គលហើយម្យ៉ាងមួយទៀតក៏ការគ្រប់គ្រងវត្តហ្នឹងគឺថាយល់ទៅតាមឆន្ទៈរបស់ប៉ុនអ្នកគ្រប់គ្រងវត្តទៅទៀតហ្នឹងជាការគឺថាអនុញ្ញាតឲ្យជួយទៅនៅក្នុងការបណ្ដោះគំនិតនឹងការពៀជាតិវប្បធម៌ជាតិសាសរបស់ពង្រួនទេគឺថាក្រនជាការដើម្បីនឹងបំរើ
មនុស្សគុំឲ្យបុគ្គលអ្នកដឹកនាំផ្ទាល់ខ្លួននឹងផងហើយនឹងបំរើមនុស្សគុំឲ្យទៅរបបកុម្មុយនីសប្រាច់ការសពថ្ងៃហ្នឹងក៏មាននឹងជាងផងដែរប៉ុន្តែទោះបីជាយ៉ាងម៉េចក៏ដោយការកសាងវត្តទាំងហ្នឹងក៏សូមការសរសើរចំពោះទឹកចិត្តនិងស្នាដៃនៃការកសាងដែរប៉ុន្តែអ្វីដែលយើងមានការជួបរួមការសោកស្ដាយហ្នឹងគឺថាមិនទាន់បានដើរតួបំពេញតាមបំណងនៃសេចក្តីត្រូវការរបស់ពុទ្ធបរិស័ទទាំងស្រុងហើយអញ្ចឹងបានថាវាជាការឆ្លៀតឱកាសរបស់ព្រះអ្នកដឹកនាំតែប៉ុណ្ណឹងដែលធ្វើឲ្យអ្នកគោរពពុទ្ធសាសនាព្រមកាលមានការផន់ច្រឡំទៅជាមួយនឹងការដឹកនាំដោយយល់ទៅតាមអ្នកជំនឿពុទ្ធសាសនាញាតិញោមដឹងហើយថាប្រើប្រាស់ត្រឹមតែសទ្ធាមិនប្រើប្រាស់នៅក្នុងគំនិតនឹងមិនប្រើប្រាស់នូវបញ្ញានៃការពិចារណាទេដោយការពន្យល់អំពីត្រឹមតែបុណ្យបាបគុណទោសតិចតួចតែប៉ុណ្ណឹងហើយនឹងជ្រៀតឱកាសដើម្បីឲ្យញាតិញោមគឺឆ្លងផុតអំពីភព3ហើយឆ្លងផុតអំពីភពមនុស្សភពទេវតាហើយនឹងឲ្យឆ្លងផុតទៅដល់ភពនិព្វានប៉ុន្តែបើសិនជាយើងគិតអំពីគុណធម៌នៅត្រង់ការពន្យល់ឲ្យឆ្លងផុតឲ្យហោះភពទាំង3ហ្នឹងបើសិនជាយើងគិតអំពីត្រឹមតែភពមនុស្សរបស់ពន្យើងហ្នឹងគឺថាយើងអត់តាន់បានកសាងសេចក្តីល្អឲ្យបានគ្រប់គ្រាន់ដើម្បីនឹងរក្សាគោលជំហរសតិនិងស្មារតីរបស់ពន្យើងខ្លួនហ្នឹងគឺថាឲ្យឆ្លងផុតនៃភពមនុស្សផងតែភព2ខាងចុងហ្នឹងគឺយើងក៏អត់អាចយកបានដែរប៉ុន្តែការកសាងទាំងអស់ហ្នឹងគឺយើងត្រូវតែរក្សាគោលជំហរឲ្យបានច្បាស់លាស់អំពីការកសាងជាតិរបស់ពញ្ញើហ្នឹងដែលយើងចូលរួមនៅក្នុងការបណ្ដុះមនសិការឲ្យពរដ្ឋរបស់ពញ្ញើហ្នឹងគឺថាស្រឡាញ់ចូលចិត្តការរាប់អានជៀសវាងការដែលជៀសវាងការដែលយើងយកឱកាសហ្នឹងដើម្បីបំរើជាប្រយោជន៍បុគ្គលហើយបើសិនជាការចូលរួមរបស់ប៉ុនប្រសងជាច្រើនអង្គណាដែលថាយើងបើគិតពីនៅអូស្ត្រាលីយើងហ្នឹងគឺប្រសងមានច្រើនដល់ជិត100អង្គឯណោះប៉ុន្តែសកម្មភាពនៃការដែលចូលរួមបំរើសង្គមជាទូទៅហ្នឹងគឺថាមានតិចណាហើយបើសិនគេការស្ម័គ្រស្មាននៃការសួរសន្ទនាទៅឃើញថាប្រសងគឺលោកស្រឡាញ់ជាតិទាំងអស់គ្រប់គ្នាប៉ុន្តែគាត់ថាឲ្យចូលរួមដូចជាដើម្បីស្វែងរកដំណោះស្រាយជូនស្រុកទេសរបស់ពញ្ញើនៅកំពុងតែមានបញ្ហាវិបត្តិអីផ្សេងផ្សេងហ្នឹងគឺថាលោកមិនហ៊ានចេញមុខដើម្បីនឹងធ្វើការចូលរួមទេដូចឧទាហរណ៍នៅក្នុងករណីខ្លះនេះការដែលយើងបានបបួលឬក៏អរិទ្ធនិមន្តឲ្យចូលរួមដើម្បីនឹងសម្រាប់កសាងជាមួយនឹងចូលរួមក្នុងការការពារសង្គមសន្តិភាពជូនដល់ស្រុកទេសរបស់យើងនឹងលោកអឺអើអញ្ចឹងដែរប៉ុន្តែដល់ពេលអង្គខ្លះដល់ពេលជាប់សកម្មភាពហើយបានលោកចេញមុខទៅដល់ហើយហើយលោកប្រើប្រាស់លេសថាក្នុងរូបភាពនៃការរកកន្លែងចតឡានមិនបានជាប់ស្ទះផ្លូវអីជាដើមអញ្ចឹងទៅដូច្នេះបានន័យថាយើងមើលឃើញអំពីការបណ្ដោះគំនិតនឹងការស្រឡាញ់ជាតិហ្នឹងគ្រាន់តែស្រឡាញ់ជាតិក្នុងតែត្រឹមតែមួយជ្រុងតូចតែប៉ុណ្ណោះដើម្បីនឹងរក្សានៅលៀបសការៈផ្ទាល់ខ្លួនតែប៉ុណ្ណឹងប៉ុន្តែត្រូវថាឲ្យស្រឡាញ់ជាតិទូទៅដើម្បីការពារបណ្ដោះនូវទឹកចិត្តនៃការស្រឡាញ់ជាតិសាសនារបស់ពង្រួននៅពិតប្រាកដហ្នឹងគឺថាយើងមើលឃើញនៅមានចំណុចខ្សោយខ្លះដែរប៉ុន្តែវាមិនមែនទាំងអស់ទេអញ្ចឹងបានន័យថាការបណ្ដោះគំនិតនៅក្នុងការកសាងវត្តគ
ហើយនឹងការពារជាតិនឹងស្រែបុណ្យហ្នឹងអញ្ចឹងឃើញថាចំណុចសំខាន់ហ្នឹងគឺយើងឃើញមានតែពីរទេដែលសំខាន់ដែលគេការកសាងវត្តហ្នឹងគឺថាកសាងវត្តគឺយើងឃើញថាមានហើយហើយការពារជាតិគឺការបណ្ដោះគំនិតពលរដ្ឋឲ្យស្រឡាញ់ជាតិស្រឡាញ់ទឹកដីការពារផលប្រយោជន៍ជាតិការពារផលប្រយោជន៍ទឹកដីនេះគឺថាមានចំនួនតិចណាស់ប៉ុន្តែបើពន្យល់អំពីស្រែបុណ្យដើម្បីនឹងឲ្យឆ្លងផុតនៃភព3នេះគឺថាមានច្រើនយល់មែនទែនណាមានច្រើនយល់មែនទែនហើយបើសិនជាការបណ្ដោះគំនិតនៅក្នុងការនិយាយអប់រំជាលក្ខណៈសម្រាប់ប្រយោជន៍បច្ចុប្បន្នខ្ញុំមកឃើញភ្នាក់ច្រើនមិនផ្ដល់ឱកាសដើម្បីនឹងឲ្យមានការស្រឡាញ់ជាតិកសាងនៅក្នុងលក្ខណៈជាបច្ចុប្បន្ននេះច្រើនតែយកផលប្រយោជន៍ពន្យល់ទៅក្នុងអនាគតអីចឹងទៅណាហើយទៅជាតិមុខអូញោមកសាងហ្នឹងគឺថាបានកើតជាតិមុខកើតជាតិណានាទៅមានទ្រព្យសម្បត្តិញោមបានឡើងទៅឋានសួគ៌ទីបំផុតញោមបានដល់ព្រះនិព្វានប៉ុន្តែត្រង់ថាការស្រឡាញ់ដើម្បីនឹងជួយលើកទឹកចិត្តសម្រាប់ជាតិក្នុងបច្ចុប្បន្ននេះអាហ្នឹងគឺថាយើងមើលឃើញគឺថាមានការលំអៀងខ្លះទៅរកអ្នកមានឬក៏លំអៀងទៅរកគណៈបកកណ្ដាលអីខ្លះចឹងទៅធ្វើឲ្យជាតិសាសរបស់ប៉ុនយើងហ្នឹងគឺកាន់តែស្រុតចុះទៅស្រុតចុះទៅម្ល៉េះហើយកម្លាំងយុវជនកម្លាំងអ្នកជំនឿនៅខាងក្រៅមួយចំនួនហ្នឹងក៏អាចបែកអារម្មណ៍របស់ប៉ុនខ្លួនមិនប្រកាន់ខ្ជាប់នៅក្នុងមនសិការជាតិរបស់ប៉ុនខ្លួនទេនេះគឺការចូលរួមរបស់ប៉ុនខ្ញុំកណ្ដាលដែលបានអង្កេតឃើញជាទូទៅនៅក្នុងប្រទេសអូស្ត្រាលីសូមអរប្រគុណនិងអរគុណអរប្រគុណបងបញ្ញាបតិពលតើក្នុងគូលបំណងនៃការរៀបចំបង្កើតជាអធិការដ្ឋានវត្តអារាមនៅក្នុងសហរដ្ឋអាមេរិកនេះបងបញ្ញាបតិពលមើលឃើញថាមានក្តីសង្ឃឹមអាចនឹងដើរតាមច្រកណាហើយការរៀបចំនេះយើងមើលឃើញថាគ្រាន់តែបំណងនៃការចាប់ផ្ដើមដំបូងដែរគឺយើងមានការគាំទ្រផ្នែកស្មារតីនិងឆន្ទៈពីព្រះមហាថេរដូចមានប្រគ្រូងុនផេននៅវត្តពោធិវង្សប្រទេសបារាំងទីក្រុងប៉ារីសហើយនិងលោកគ្រូខេមចារ៉ូយូហូតក៏ព្រះអង្គមានប្រតិយោជិតទុកដាក់ចំពោះបំណងនេះដែរហើយញាតិញោមមួយចំនួនធំក៏បានជំរុញនិងលើកទឹកចិត្តតាំងពីការមកចូលរួមកម្មវិធីធម្មសកថាស្ដីអំពីកិច្ចការជាតិនិងសាសនានៅក្នុងទីក្រុងមីនីសូតារដ្ឋមីនីសូតាដូចជាទីក្រុងហាំតុនរដ្ឋមីនីសូតាសហរដ្ឋអាមេរិកនៅពេលនឹងគឺមានញោមគីលឿងបានតសេជាសម្បត្តិមកជំរុញឲ្យក្រមប្រសងសុឆន្ទៈនឹងបង្កើតឲ្យទៅជាអង្គការអន្តរជាតិផ្លូវការមួយដើម្បីនឹងជំរុញឲ្យការងារតស៊ូមតិនឹងបានធំទូលាយហើយនៅពីនឹងយើងតាំងប្រមាណអង្គដែលចូលរួមគឺស្ថិតនៅក្នុងការពិចារណាឥឡូវគម្រោងនិងសំណើដែលញាតិញោមស្នើគឺបានត្រៀមលក្ខណៈសម្បត្តិនឹងចេញជារូបភាពនៅក្នុងទីដល់ខ្លីខាងមុខហើយតើព្រះរាជគុណបញ្ញាបតិពលព្រះអង្គមើលឃើញថាបំណងដ៏ធំមួយនេះនឹងមានការជ្រុំជ្រែងទាំងមជ្ឈបាយមនសិការឧត្តមគតិអីច្រើននឹងដែលគេចូលរួមច្រើនហើយអាចនឹងមានសក្តានុពលតើអាចទាញទឹកចិត្តបរិស័ទឲ្យចូលរួមក្នុងការគ្រប់គ្រងគម្រោងថ្មីនេះទេគណៈរដ្ឋនីយមន្តបាទអរគុណតាមស្ដាប់ធរេកា
ទៅឃើញថាលើកអំពីហេតុផលជាកណ្ដាលដែលមានទីតាំងនៅក្នុងទីក្រុងញូវយ៉កហ្នឹងហើយអំពីគោលបំណងនៃការកសាងវត្តដើម្បីនឹងរក្សានៅគោលជំហរការពារផលប្រយោជន៍សម្រាប់សង្គមហ្នឹងឃើញថាវាមានលក្ខណៈប្រសើរហើយក្តីសង្ឃឹមរបស់ពលខ្ញុំកណត្មភាពហ្នឹងក៏ជឿជាក់ថាមានជំនឿថាអាចនឹងប្រព្រឹត្តទៅរួចពីព្រោះហើយដូចបានជាមានក្តីសង្ឃឹមថាអាចនឹងប្រព្រឹត្តទៅរួចទី1ដោយគោលជំហររបស់ប៉ុនប្រសងសុឆន្ទៈនឹងគឺសុទ្ធតែមានបទពិសោធន៍ខ្លះខ្លះដែលសម្រាប់នៃការដឹកនាំនៃការកសាងវត្តអារាមជាដើមហ្នឹងហើយមានបទពិសោធន៍នៅក្នុងការគ្រប់គ្រងវត្តអារាមជាដើមហ្នឹងអញ្ចឹងខ្ញុំក៏ណាមមានជំនឿថាអាចនឹងរក្សានៅក្នុងគោលបំណងទាំងនេះហ្នឹងគឺថាឲ្យប្រព្រឹត្តទៅដោយរលូនពីព្រោះយើងដឹងហើយថាកាលណាការគ្រប់គ្រងការដឹកនាំដោយគ្មានសេចក្តីស្មោះត្រង់នឹងបង្ហាញការពិតដល់អ្នកចូលរួមទេអ្នកចូលរួមអាចនឹងធ្វើការពិចារណាដកខ្លួនចេញអីជាដើមអញ្ចឹងប៉ុន្តែខ្ញុំកណត់ជឿជាក់ថាយើងសុទ្ធតែជាអ្នកមានបទពិសោធន៍ក្នុងការដឹកនាំហើយមានឆន្ទៈល្អក្នុងព្រះពុទ្ធសាសនាជឿថាការកសាងវត្តទាំងនេះហើយនឹងគោលបំណងសម្រាប់ផ្ដល់ឱកាសឲ្យដល់ប្រយោជន៍នៃសង្គមជាពិសេសគឺសម្រាប់បំរើឲ្យឆន្ទៈនៃអ្នកដែលស្រឡាញ់ជាតិស្រឡាញ់សាសនាដើម្បីនឹងជាមានទីកន្លែងសម្រាប់ចូលរួមដូចជាសម្ងៃនេះគឺយើងមានការពិបាកយូរមែនទែននៅត្រង់ចំណុចមួយដែលប្រសង់ដែលមានឱកាសឬមានឆន្ទៈមានគោលបំណងដែលស្រឡាញ់ជាតិណាហើយយើងមិនចាត់ព្រះអង្គដតីមិនស្រឡាញ់ជាតិទេគឺស្រឡាញ់ជាតិដូចនេះប៉ុន្តែដោយថាព្រះអង្គលោកមានមួយជ្រុងក្នុងការអប់រំគឺអប់រំអំពីវេទ្យនៅក្នុងចំណុចទី3ដែលថាស្រែបុណ្យហ្នឹងណាគឺថាអប់រំតែអំពីបញ្ហាបុណ្យទានអំពីបញ្ហាការដឹកនាំខ្លួនឲ្យឆ្លងផុតវិវត្តទៅរកឋានសួគ៌ឋានទពានជាដើមអាហ្នឹងគឺថាក៏ជាការអប់រំមួយជ្រុងដែរហើយម្យ៉ាងមួយទៀតគឺការអប់រំមួយជ្រុងទៀតគ្រាន់តែជាការលំអៀងទៅរកគណៈបកកណ្ដាលអំណាចហើយយើងដឹងហើយថាគណៈបកកណ្ដាលអំណាចជាគណៈបកអ្វីហើយមកពីណាហើយការដឹកនាំរបស់ប៉ុនពួកគេនឹងគឺថាបំរើឲ្យផលប្រយោជន៍ទូទៅឬក៏បំរើឲ្យគណៈបកហើយឬក៏បំរើឲ្យបរទេសនឹងយើងអាចពិចារណាទាំងអស់នេះនៅក្នុងគណៈនឹងអញ្ចឹងប្រសិនបើមានទិសដៅឬមានទីកន្លែងជាក់លាក់សម្រាប់ការស្នាក់នៅរបស់ប៉ុនប្រសងដែលមានឆន្ទៈបំណងក្នុងការជួយសង្គមជាទូទៅដូចគ្នានឹងយើងជឿជាក់ថាព្រះសង្ឃអាចនឹងមានឱកាសច្រើនអង្គដើម្បីនឹងបញ្ចេញនូវឆន្ទៈនិងស្នាដៃរបស់ពឹងខ្លួននឹងដែលថាជាអ្នកដែលស្រឡាញ់ជាតិនោះគឺថាអាចបញ្ចេញនូវឆន្ទៈរបស់ពឹងខ្លួនដោយមិនមានការខ្លាចរអាយទេដោយសារទីមួយពឹងពាក់លើថាយើងមានកន្លែងមានទីដៅត្រឹមត្រូវហើយម្យ៉ាងវិញទៀតយើងដឹងហើយថា
សម័យនេះព្រះសង្ឃដែលមានឆន្ទៈនៃការបញ្ចេញទស្សនៈសម្រាប់ស្រុកទេសច្រើនហ្នឹងគឺថារកកន្លែងស្នាក់នៅមិនស្ទើរតែមិនបានឬក៏ថាមិនបានហ្នឹងក៏ថាបានដែរពួកបើសិនជាស្នាក់នៅទីណាជួនកាលគេអត់ឲ្យតម្លៃថាមានឱកាសថារស់នៅក្នុងកន្លែងហ្នឹងឯទេអត់ទេគេថាកណ្ដាលស្នាក់នៅប៉ុន្តែលក្ខខ្លួនបំពួនអាត្មាដោយមិនហ៊ានបញ្ចេញមុខដោយសារគេខ្លាចអាប់មុខគេខ្លាចអីចឹងទៅប៉ុន្តែតលពេលយើងមើលឃើញអំពីគោលជំហរនៃការលំបាកទាំងអស់ហ្នឹងឯងហើយដែលវាជាបញ្ហាមួយដែលធ្វើឲ្យប្រសងមួយចំនួនហ្នឹងដែលលោកឆ្លាញ់ដែរឆ្លាញ់ជាតិដែរប៉ុន្តែលោកមិនហ៊ានចេញនៅឱកាសនៃឆន្ទៈរបស់ពឹងខ្លួនហ្នឹងគឺថាធ្វើការផ្សព្វផ្សាយចូលរួមនៅក្នុងសង្គមហ្នឹងគឺថាឲ្យបានច្រើនពីព្រោះគឺថាវាអត់មានកន្លែងអត់មានទីដៅអត់មានអីអញ្ចឹងណាឥឡូវបើសិនជាការកសាងនៅទីកន្លែងស្នាក់នៅពិតប្រាកដហើយមានការបង្កើតនៅអង្គការនៃប្រសង់សុឆន្ទៈពិភពលោកមួយហើយអញ្ចឹងយើងអាចតេទាញអារម្មណ៍សម្រាប់ប្រសង់ដតីរតីទៀតហ្នឹងគឺថាឲ្យចូលរួមបានដើម្បីនឹងបំរើនៅក្នុងសង្គមហ្នឹងហើយម្យ៉ាងមួយទៀតយើងដឹងហើយថាបើសិនជាយើងមិនមានក្រុមអីច្បាស់លាស់ទេណាយើងមិនមានក្រុមអីច្បាស់លាស់ទេយើងធ្វើតែម្នាក់ពីរនាក់ដោយដាច់ដលែកដលែកពីគ្នាហ្នឹងគឺថាប្រយោជន៍មានដែរប៉ុន្តែប្រយោជន៍កើតឡើងតិចតួចដោយមិនមានប្រយោជន៍ហ្នឹងគឺថាធំតិចតែបើយើងមានអង្គការយើងមានក្រុមមួយដែលមានការទទួលស្គាល់ជាសកលឬជាអន្តរជាតិបែបហ្នឹងហើយនៅក្នុងគោលបំណងអ្វីមួយដែលយើងនឹងចង់បញ្ចេញនៅក្នុងសកម្មភាពនៃការជួយដល់សង្គមហ្នឹងជឿជាក់ថាអាចមានភាពទលំទលាយជាងដែលយើងធ្វើដល់ឡាយពីគ្នាហ្នឹងហើយសម្រាប់នេះយើងដឹងហើយថាយើងធ្វើតែដល់ឡាយពីគ្នាតែប៉ុណ្្នឹងទៀតដោយមិនតន់បានអង្គុយជិតគ្នានៅឡើយមិនតន់បានបង្កើតទៅជាក្រុមមួយដែលជាទីពំនាក់ដើម្បីនឹងជួយដោះស្រាយនៅបញ្ហាអ្វីមួយដល់នៅក្នុងសង្គមសូម្បីតែបញ្ហាសង្គមតូចមួយហ្នឹងក៏យើងអត់អាចមានឱកាសដើម្បីនឹងចូលរួមដោះស្រាយនឹងបានដែរហើយបើសិនជាយើងមានកន្លែងដ៏ល្អហើយមានកន្លែងដែលអាចជាទីពំនាក់អាស្រ័យបានហើយអាហ្នឹងហើយនឹងអង្គការដែលអាចคลายទៅជាផ្លូវការហើយហ្នឹងគឺថាអាចនឹងមានដំណោះស្រាយអ្វីមួយដើម្បីនឹងជួយដល់សង្គមឬក៏ជួយដល់ពលរដ្ឋដទៃទៀតដល់ពលរដ្ឋដែលមានការឆ្លងជាតិដទៃទៀតផងដែរអញ្ចឹងខ្ញុំក៏សូមចូលរួមគណិតយោបល់ផ្នែកសូមអរព្រគុណនិងអរគុណអរព្រគុណលោកបងបញ្ញាបតិពោដែលបាននិមន្តចូលរួមធ្វើថាតិបាយបើទុកណាព្រះអង្គមិនបានធ្វើការបដិញ្ញាចិត្តថាព្រះអង្គគ្រប់គ្រងឬអង្គការយ៉ាងម៉េចលែងលើឬគ្រូរួមបន្ថានអត់លើទេលើគណៈណាណាណាហើយអញ្ចឹងសម្រាប់ខាងនៅប្រទេសបារាំងហ្នឹងក៏យ៉ាងម៉េចដែរដោយសាធារការដែលខ្ញុំក៏បានមើលឃើញនៅក្នុងទឹកចិត្តនៃការជួបរួមរបស់ប៉ុនលោកគ្រូរស់បន្ថនហ្នឹងគឺនៅក្នុងបញ្ញាសង្គមហ្នឹងមានការមុតមមច្រើនណាស់តើសកម្មភាពវត្តវានៅទីនោះគឺមានច្រើនដែរទេហើយគេអាចអនុញ្ញាតដើម្បីនឹងបណ្ដុំគំនិតនៃការជួយដល់សង្គមមួយច្រើនទេណាសូមរត់នឹងមុនបងគុំព្រះអង្គគ្រូបញ្ញាបតិប៉ោបងគ្រូបុត្របន្តិញចម្រើនពរញោមញាតិទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅពេលនេះ
ខ្ញុំកណាត្មាពីវត្តធម្មរង្សីប្រទេសបារាំងជាការចាប់អារម្មណ៍ជារំបងគឺរៀបរាប់ការស្ដាប់ការរៀបរាប់ពីព្រះអង្គគ្រូទាំងពីរព្រះអង្គព្រះអង្គគ្រូបុត្របន្តិញព្រះអង្គគ្រូបញ្ញាបតិបោហើយខ្ញុំកណាត្មាពេញចិត្តណាស់ចំពោះឆន្ទៈមនសិការឧត្តមគតិដែលប្រមូលផ្ដុំក្រុមសហគមន៍ខ្មែរយើងដើម្បីបម្រើជាតិរួមគ្នាគឺយើងប្រមូលយកឆន្ទៈមនសិការឧត្តមគតិពីគ្រប់ជ្រុងនៃពិភពលោកដើម្បីរួមចំណែកគ្នាធ្វើវិធីកទានសម្រាប់ជាតិយើងខ្ញុំកណាត្មាសូមចាប់អារម្មណ៍ជាដំបូងតកតងរឿងការរើសទីតាំងឬទីតាំងសម្រាប់បង្កើតអធិការដ្ឋានអង្គការរបស់យើងមានជារូបភាពវត្តក៏ដូចជាការិយាល័យកណ្ដាលសម្រាប់អង្គការដែលយើងត្រៀមនឹងបង្កើតឲ្យចេញជារូបរាងក្នុងពេលខាងមុខនេះគឺមិនយូរទេខ្ញុំកណាមើលឃើញស្របតាមទស្សនៈព្រះអង្គគ្រូបុត្របន្តិញដែរគឺថាហេតុអីយើងរើសទីតាំងនៅទីក្រុងញូវយ៉កការរើសទីតាំងនេះគឺស្របទៅតាមទីតាំងភូមិសាស្ត្រគឺថាសហរដ្ឋអាមេរិកក៏ដូចជាប្រជាជាតិទាំងឡាយក្នុងសកលលោកជ្រើសរើសយកទីក្រុងញូវយ៉កជាទីក្រុងការទូតគឺមានទីស្នាក់ការអង្គការសហប្រជាជាតិមិនមែនជារឿងចៃដន្យទេគឺជារឿងភូមិសាស្ត្រសុទ្ធសាធបើយើងក៏លើកមើលពីភូមិសាស្ត្រសហរដ្ឋអាមេរិកញូវយ៉កគឺនៅភាគខាងកើតហើយភាគខាងកើតនឹងគឺតាក់ទងជាប់នឹងភូមិសាស្ត្រប្រទេសអឺរ៉ុបទាំងឡាយនៅតំបន់អឺរ៉ុបក៏ដូចជានៅអឺរ៉ុបខាងកើតនៅអាស៊ីអាគ្នេយ៍ភាគខាងកើតនឹងឯងចម្រើនបងអញ្ចឹងបើយើងទៅពីអឺរ៉ុបប្រទេសទាំងឡាយជាង20ប្រទេសនៅក្នុងតំបន់អឺរ៉ុបនឹងទៅញូវយ៉កគឺមានលក្ខណៈងាយស្រួលចិត្តបំផុតព្រោះទីតាំងនឹងវាអំណោយផលហើយបើយើងទៅពីតំបន់អាស៊ីអាគ្នេយ៍ឬក៏គឺថាអាស៊ីខាងត្បូងអាស៊ីខាងកើតអីហ្នឹងក៏ជិតទៅទីតាំងទីក្រុងញូវយ៉កហ្នឹងដែរចម្រើនពរដូច្នេះអ្នកភូមិសាស្ត្រអ្នកនយោបាយសហរដ្ឋអាមេរិកក៏ដូចជាអ្នកនយោបាយទូទាំងសកលលោកគឺគេសម្រេចជ្រើសរើសដាក់ទីក្រុងញូវយ៉កជាទីក្រុងការទូតសម្រាប់ទំនាក់ទំនងការទូតធ្វើកិច្ចការជាតិសាសន៍រួមគ្នាប្រយោជន៍មនុស្សជាតិនឹងគឺមិនមែនចៃដន្យទេចំណងពជាលក្ខណៈភូមិសាស្ត្រអំណោយផលសម្រាប់ប្រទេសទាំងឡាយនៅក្នុងសកលលោកដូច្នេះយើងក៏យើងធ្វើដំណើរស្របទៅតាមនឹងដែរគឺខ្មែរយើងទូទាំងសកលលោកគឺយើងអាចជួបប្រជុំប្រស្រ័យគ្នាទំនាក់ទំនងគ្នាហើយជួបជុំគ្នានៅទីក្រុងញូវយ៉កនឹងគឺមានលក្ខណៈងាយស្រួលដោយខ្ញុំកណាត្មាទៅវិបរាំងអញ្ចឹងក៏ងាយស្រួលដែរចំណងពដូច្នេះការរើសទីតាំងវត្តអារាមយើងនៅក្នុងទីក្រុងញូវយ៉កក្បែរទីក្រុងញូវយ៉កគឺថាទៀបទីក្រុងញូវយ៉កគឺជាការសំរុំបំផុតហើយប្រជាជាតិទាំងឡាយដោយព្រះអង្គគ្រូបុត្របន្តិញរៀបរាប់អញ្ចឹងគឺប្រជាជាតិទាំងឡាយក៏គេជ្រើសរើសញូវយ៉កនឹងដែរចម្រើនពរព្រោះញាតិញោមឃើញហើយរាល់ពេលធ្វើពិសាកបោជាតំណាងសាសនាពុទ្ធសាសនាទូទាំងសកលលោកគឺធ្វើនៅទីក្រុងញូវយ៉កទីស្នាក់ការអង្គការសហប្រជាជាតិចំណងពននេះជាលក្ខណៈអំណោយផលដែលខ្ញុំកណាអាត្មាមើលឃើញទី2ចាប់អារម្មណ៍ពីរឿងបាវចនាសម្រាប់ជាតិរបស់យើងលោកគ្រូលើខ្ញុំកណាទេកណា
គ្រូលើខ្ញុំកណាតទេលើខ្ញុំកណាតទេលឺច្បាស់ឮច្បាស់មុនកណាប៉ុន្តែមិញនេះដាច់អត់ឃើញរូបគ្រូទាំងពីរអង្គណាអត់ទេគេដាក់កម្មវិធីផ្សាយឲ្យឃើញមួយអង្គឲ្យច្បាស់កណាអត់បរិមេមុនចុះហើយទី2គឺខ្ញុំកណាសូមឆ្លុះបញ្ចាំងតាក់ទងនឹងរឿងបាវចនាសម្រាប់វត្តរបស់យើងក្នុងចំណែកដែលថាកសាងវត្តมันផ្លែកទេព្រោះវត្តញាតិញោមស្ដាប់ទៅឬថាកសាងវត្តគឺมันផ្លែកទេហើយបាវចនាទី3ដែលថាស្រែបុណ្យហ្នឹងក៏มันផ្លែកដែរដោយព្រះអង្គគ្រូបញ្ញាបទីបោបងមានធរណិកាខ្លះហើយពីខាងដើមថាទិសដៅប្រសងដែលនៅក្នុងវត្តមួយមួយទូទាំងសកលលោកនឹងគឺថាអប់រំឲ្យកលែងនឹងទៅជាស្រីបុណ្យសម្រាប់ឆ្លងចាក់លោកអីជាដើមឆ្លងចាក់ត្រៃភពអីនឹងចម្រើនពរខ្ញុំកណាត្មាសូមបង្ហាញអំពីខ្លឹមសារបាវចនាទីកណ្ដាលគឺបាវចនាដែលថាការពារជាតិសូមឆ្លុះបង្ហាញពីលក្ខណៈដឹកនាំរបស់ព្រះសម្មាសម្ពុទ្ធគឺក្នុងសម័យព្រះពុទ្ធនឹងមានជាតិប្រកូលផ្សេងផ្សេងមកចូលមកសាងភ្នូសនៅក្នុងព្រះពុទ្ធសាសនាហើយត្រកូលខ្លះគេទុកថាជាត្រកូលដែលអន់ត្រកូលដែលថោកទាបដូចថាត្រកូលសូត្រៈអីជាដើមអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មើលរំលងពីលក្ខណៈជាតិរបស់ព្រះអង្គនេះគឺថាត្រកូលសក្តិជាគឺជាត្រកូលដែលមានតម្លៃបំផុតអានឹងបើយើងនិយាយតាមលក្ខណៈបញ្ញត្តិមនុស្សលោកទូទៅនឹងគឺថាពីសម័យមុនសំអាងលើជាតិត្រកូលនឹងហើយជាលក្ខណៈថ្លៃថ្នូរពូជពងវងត្រកូលជាលក្ខណៈថ្លៃថ្នូរដូច្នេះបើយើងនិយាយពីរឿងពូជពងវងត្រកូលខ្មែរយើងគឺមានអរិយធម៌ខ្ពង់ខ្ពស់ណាស់អរិយធម៌អរិយធម៌វប្បធម៌សម័យអង្គរមហានគរនឹងគឺខ្ពង់ខ្ពស់ណាស់ហើយព្រះសម្មាសម្ពុទ្ធនៃយើងគឺត្រកូលរបស់ព្រះអង្គជាត្រកូលសក្តិជាត្រកូលនឹងខ្ពង់ខ្ពស់ណាស់មនុស្សម្នាទាំងឡាយដែលមកសាងភ្នោះជាដំបងជាមួយនឹងព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គឲ្យមនុស្សនឹងឲ្យប្រសងនឹងដាក់នាមថាជាសមណៈសក្តិបុត្រគឺថាជាសមណៈប៉ុន្តែជាសក្តិគឺថាជាកូនសក្តិជាពូជពងសក្តិអានេះសំដៅទៅលើន័យថាមនុស្សនឹងឲ្យតម្លៃមនុស្សសាមញ្ញធម្មតាមិនទាន់គិតពីរឿងគុណធម៌មិនទាន់គិតពីរឿងសីលធម៌ទេគឺឲ្យតម្លៃទៅលើជាតិលើតកូលអញ្ចឹងហើយដូច្នេះព្រះសម្មាសម្ពុទ្ធនៃយើងណាព្រះអង្គឲ្យអ្នកដែលបួសដបងដែលមានជាតិអន់កំណើតអន់ឬក៏តកូលសោត្រៈហ្នឹងមកសាងភ្នោះភ្លាមប្រកាសខ្លួនថាជាសមណៈសក្តិបុត្រនឹងសំដៅទៅលើការពារជាតិចំណែកមួយរបស់ព្រះអង្គដូច្នេះយើងន័យថាយើងកសាងវត្តសម្រាប់ការពារជាតិហ្នឹងគឺជាតិយើងមានអរិយធម៌មានវប្បធម៌រុងរឿងខ្ពង់ខ្ពស់ណាស់ហើយបើថ្ងៃណាមួយយើងបាត់បង់ជាតិយើងមិនបានចូលរួមចំណែកជាតិយើងក្លាយទៅជាជនជាតិភៀតតិចនៅលើទឹកដីកំណើតរបស់ខ្លួនគឺថាការកសាងវត្តនឹងជាការអត់ប្រយោជន៍ទេព្រោះយើងផ្លាស់ប្ដូរម្ចាស់ហើយគឺយើងបាននាមថាក្រំតែជាខ្មែរជាជនជាតិភៀតតិចដែលត្រូវបាត់បង់បាត់ឈ្មោះអញ្ចឹងដូច្នេះបើយើងនិយាយពីលក្ខណៈប្រវត្តិសាស្ត្រពុទ្ធសាសនាគឺព្រះអង្គមិនមែនសំដែងពធលើកតម្កើងតែរឿងសិលធម៌សម្រាប់មនុស្សទូទៅទេប៉ុន្តែរឿងជាតិរឿងតកូលនេះគឺព្រះអង្គទ្រង់បានរួមចំណែកកសាងការពារសម្ដៅណាស់សម្រាប់ជាតិរបស់ព្រះអង្គឆ្លុះបង្ហាញមួយទៀត
ក្នុងពេលមួយស្ដេចវិឌុឌភៈដែលមានការគំនុំគុំគួនជាមួយនឹងព្រះសម្មាជាមួយនឹងញាតិរបស់ព្រះសម្មាសម្ពុទ្ធញាតិវង្សានុវង្សរបស់ព្រះសម្មាសម្ពុទ្ធហើយលើកតបទៅសម្រាប់ញាតិកូលរបស់ព្រះអង្គគឺព្រះអង្គទ្រង់យាងទៅបិទផ្លូវគង់ចំកណ្ដាលផ្លូវទាំងថ្ងៃក្តៅហាលក្តៅនឹងហើយស្ដេចដែលជាមេតបនឹងប្រវល់ណាប្រសមាសម្ពុទ្ធថាសូមព្រះអង្គទ្រង់យាងចេញកំគង់នៅហាលក្តៅទៅគង់នៅមូលុកប្រសមាសម្ពុទ្ធព្រះអង្គទ្រង់មានពុទ្ធិកាថាតថាគតសុខចិត្តជ្រកមូលុកញាតបានន័យថាទោះបីក្តៅក៏ដោយព្រះអង្គទុកញាតរបស់ព្រះអង្គជាមូលុកនេះជាការបង្ហាញឲ្យឃើញថាព្រះអរិយបុគ្គលទាំងឡាយពិតមែនតែលោកជាកំពូលអ្នកសិលធម៌លោកលែងមានប្រកាន់ជាតិតកោលែងមានប្រកាន់ដូចថាពណ៌សម្បល់អីក៏ដោយប៉ុន្តែរឿងការការពារជាតិហើយគុណតម្លៃនៃជាតិតកោរបស់ព្រះអង្គហ្នឹងគឺព្រះអង្គឲ្យតម្លៃព្រះអង្គចូលរួមការពារហើយផ្ដល់តម្លៃសម្រាប់ការរស់ឲ្យមនុស្សទាំងឡាយហ្នឹងចេះគោរពគ្នាក្នុងផ្លូវសិលធម៌ជាធ្វើអំពើល្អជាដើមនេះជាការមើលឃើញរបស់ខ្ញុំកណាហើយសូមគាំទ្រថាបាវចនាដែលយើងដាក់ថាកសាងវត្តការពារជាតិហើយស្រែបុណ្យនេះជាការមានន័យល្អសម្រាប់បណ្ដុះឧត្តមគតិការពារជាតិរបស់យើងជាពិសេសគឺថាយើងសិក្សាពីគំរូរបស់ព្រះរាជបកគលមានព្រះសម្មាសម្ពុទ្ធជាដើមក៏ដូចជាយើងផ្ដល់គំរូដល់ប្រសង់ចំនួនក្រោយហើយក្នុងប្រវត្តិសាស្ត្រជាតិរបស់យើងក៏យើងឃើញដែរគឺថាជាតិយើងដែលថ្លៃថ្នូរគំតកើងដល់មានអក្សរសាស្ត្រមានវប្បធម៌មានប្រពៃណីមានអ្វីដែលថ្លៃថ្លាហ្នឹងគឺដោយសារប្រសង់ចំនួនដើមអ្នកប្រាជ្ញជាតិរបស់យើងបានចូលរួមការពាររួចមកហើយដូចជាសម្ដេចព្រះសង្ឃរាជជួនណាតអញ្ចឹងបើសិនជាយើងគ្មានគិតពីរឿងជាតិទេគឺថាសម្ដេចព្រះសង្ឃរាជជួនណាតលោកអត់បាច់ត្រូវការពារអភិរក្សអក្សរសាស្ត្រទេចម្រើនពរហើយយើងស្ដាប់ពីបទសម្ភាសរបស់សម្ដេចព្រះសង្ឃរាជជួនណាតគឺថាព្រះអង្គមានពុទ្ធិកាថាយើងជាជាតិមួយយើងមិនអាចខ្វះអក្សរសាស្ត្របានទេយើងត្រូវការតម្លៃពាក្យសម្ដីវប្បធម៌អរិយធម៌របស់យើងនឹងគឺវាចេញរួមចំណែកដោយការចូលរួមពីព្រះសង្ឃនឹងហើយចម្រើនពរដូច្នេះព្រះសង្ឃខ្មែរជាន់ដើមលោកបានធ្វើគំរូច្រើនណាស់សម្រាប់ជាតិរបស់យើងហើយព្រះសម្មាសម្ពុទ្ធនឹងក៏សម្រាប់មនុស្សជាតិជាតិរបស់ព្រះអង្គផ្ទាល់ដោយឡែកការងាកមករឿងស្រុកបរាំងញាតញោមបានជ្រាបហើយនៅស្រុកបរាំងនេះគឺមានចលនាព្រះសង្ឃជាតិនិយមច្រើនណាស់ចម្រើនពរហើយព្រះមហាថែទាំងឡាយដែលលោកកសាងភ្នោះបួសគឺថាតាំងពីកុមារភាពមកលោកលះបង់ព្រះបញ្ញាស្មារតីរបស់លោកឲ្យធ្វើជាគំរូសម្រាប់ប្រសង់ស្រុកបរាំងនេះបើនិយាយពីវត្តនៅស្រុកបរាំងมันច្រើនពេកទេញាតិញោមនៅតំបន់ប៉ារីសហ្នឹងមានតែ5វត្តទេសប្តាហ៍ថ្ងៃនេះហើយនៅតាមខេត្តមួយចំនួនអញ្ចឹងបើសរុបជារួមមកប្រមាណជា20វត្តទេទូទាំងប្រទេសបារាំងប៉ុន្តែនៅតំបន់ខ្លះភាគអឺរ៉ុបហ្នឹងក៏មានដែរហើយចលនានៃការស្រឡាញ់ជាតិស្រឡាញ់សាសនាហ្នឹងគឺមានបថេរៈចាស់ទុំជាច្រើនធ្វើជាគំរូដូច្នេះខ្ញុំកណាត់អាត្មាភាពដែលមកនៅស្រុកបារាំងរយៈពេលជិត10ឆ្នាំនេះជាប្រសងក្មេងប៉ុន្តែដើរតាមកន្លងតាមគំរូរបស់ព្រះមហាថេរជាន់ដើមដែលលោកកសាងភ្នោះតាំងពីយូរមកហើយឧទាហរណ៍ដូចជាព្រះមហាខេមចារោយុហុតព្រះអង្គមានទឹកប្រតិស្រឡាញ់ជាតិសាសនាបណ្ដុះធ្វើជាគំរូដើម្បីការពារជាតិនិងសាសនាព្រោះហើយព្រះអង្គមកសិក្សារៀនសូត្រតាំងពីឆ្នាំ72មកម្ល៉េះចម្រើនព្រោះហើយទៅជួយកសាងបណ្ដុះសិលធម៌តាមជាតិដែន
តាមភូមិស្រុកបង្រៀនអំពីសិទ្ធិមនុស្សប្រជាធិបតេយ្យដរាបដល់ឥឡូវនឹងកសាងមន្ទីរពេទ្យជាដើមក្នុងន័យលើកកម្ពស់ជាតិសាសន៍របស់យើងការពារជាតិរបស់យើងហើយព្រះអង្គគ្រូអន្តបញ្ញោងិនធានជាប្រសងចាស់ទុំដែលពីដើមជាអតីតប្រមេគុណនៅទីក្រុងភ្នំពេញគណៈធម្មយុត្តិកនិកាយនឹងហើយសពថ្ងៃព្រះអង្គគង់នៅស្រុកបរាំងបច្ចុប្បន្នជាង90ហើយហើយប្រធារានុធេរៈច្រើនព្រះអង្គទៀតចម្រើនពរគឺថាបានរួមចំណែកយ៉ាងសស្រាក់ស្រាំក្នុងការចូលរួមផ្លាស់ប្ដូរផ្នត់គំនិតនៃការស្រឡាញ់ជាតិស្រឡាញ់សាសនារបស់យើងហើយដូចញាតិញោមជ្រាបស្រាប់ហើយកាលពីថ្ងៃទី8ខែ8ឆ្នាំ2018កន្លងទៅនេះនឹងគឺមានសកម្មភាពប្រសង់សន្និបាតទូទាំងសកលលោកជាពិសេសគឺនៅតំបន់អឺរ៉ុបទាំងមូលចម្រើនពរមានប្រសង់នៅតំបន់អឺរ៉ុបនឹងប្រជុំគ្នាសិក្សាពិចារណាតកតងទៅនឹងរឿងជាតិរបស់យើងគឺថាមានធ្វើពិធីប្រជុំយ៉ាងធំសម្រាប់ប្រសង់នៅស្រុកបរាំងនេះទឹកដៅរបស់យើងគឺថាយើងប្រជុំក្នុងន័យមួយគឺថាបកាសនីយកម្មមិនទទួលស្គាល់បុគ្គលទាំងឡាយណាដែលដឹកនាំស្រុកទីយើងប្រះចាក់ពីឆន្ទៈមនសិការជាតិឧទាហរណ៍ថារដ្ឋាភិបាលភ្នំពេញអញ្ចឹងការដឹកនាំស្រុកនឹងមិនបានឆ្លុះបញ្ចាំងគោរពតាមឆន្ទៈស្មារតីការបោះឆ្នោតរបស់ប្រជាពលរដ្ឋទេអញ្ចឹងប្រសងស្រុកបរាំងបានធ្វើជាគំរូគឺថាមិនគាំទ្រហើយមិនទទួលស្គាល់ថាបុគ្គលនឹងជាអ្នកដឹកនាំស្រុកទេតទៀតទេហើយលក្ខណៈទី2គឺយើងធ្វើពិធីផ្កាប់បាតចំណងពកាប់បាតក្នុងន័យថាចង្ហាន់បណ្ឌបាតដែលទាយកទាយិកាជាពិសេសថ្នាក់ដឹកនាំទាំងឡាយណាដែលជាអ្នកគោរពជឿតាមអវត្តរបស់ព្រះអង្គនឹងត្រូវបានមកដោយអំពើសុចរិតហើយចំពោះប្រសងដែលមើលឃើញតាមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធឃើញថាមានដឹកនាំខ្មែរយើងភាកច្រើនជាពិសេសថ្នាក់ដឹកនាំដែលកំពុងតែកាន់អំណាចធំធំហ្នឹងគឺរបស់របរលុយកាក់ប្រាក់សម្បត្តិហ្នឹងគឺបានមកដោយអំពើពុករលួយជាការកេងប្រវ័ញ្ចផលលាភរបស់សេដ្ឋកិច្ចជាតិរបស់យើងគឺថាអាងខ្លួនមានអំណាចគិតគូរលក់ដូរឬក៏ធ្វើចំនួនជួញដូរគ្រប់បែបយ៉ាងដោយមិនគោរពច្បាប់ជាដើមយើងហៅដោយខ្លីថាប្រព្រឹត្តអំពើពុករលួយมันបានចែកឲ្យប្រជាពលរដ្ឋរស់រៀនត្រឹមត្រូវទេអញ្ចឹងអំណោយទាំងអស់នឹងឬក៏សម្បត្តិប្របដែលគាត់បានមកនឹងគឺវាមិនប្រកបដោយធម៌ដែលក្នុងន័យធម៌លោកថាធម្មិកោនោះមិនប្រកបដោយធម៌ធម្មលដ្ឋោមិនមែនបានមកដោយធម៌ទេធម្មេនិវៈឧបាទិកោមិនកើតឡើងដោយធម៌ទេបើហេតុនឹងជាដើមហើយបើប្រសងនៅតែទទួលទៀតគឺថាជាការប្រះចាកនឹងច្បាប់វិន័យពុទ្ធសាសនាហើយព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គទុកថាប្រសងនឹងជាអ្នកស្មោមស្មោមបែបអរិយបុគ្គលស្មោមជាអ្នកទទួលតីយទានពីញាតិញោមប៉ុន្តែទទួលរបស់ណាដែលបានមកដោយអំពើសុចរិតរបស់ណាដែលបានមកដោយធម៌កើតឡើងដោយធម៌មិនបានមកដោយការដើម្បីរំលោភបៀនគេនឹងយកមកប្រគិនប្រសងអញ្ចឹងប្រសងមើលឃើញថាទាំងអស់នឹងហើយដែលជារឿងអកុសលធម៌សម្រាប់អ្នកដឹកនាំខ្មែរបច្ចុប្បន្នហ្នឹងគណៈបព្វជិជនដូច្នេះប្រសងនៅស្រុកអឺរ៉ុបទាំងមូលគឺធ្វើពិធីផ្កាប់បាតចម្រើនពរផ្កាប់បាតហ្នឹងគឺថាមិនអនុញ្ញាតឲ្យបុគ្គលនឹងធ្វើទានរក្សាសិលយកស្បង់ហ្នឹងទៅការពារអំពើអាក្រក់របស់បុគ្គលហ្នឹងទេចម្រើនពរក្នុងន័យមួយទៀតគេចង់ធ្វើអំពើល្អគេចង់ថ្វាយបង្គំប្រសងហ្នឹងមិនមែនយើងហាមឃាត់ឬអើងគេទេប៉ុន្តែអ្នកដឹកនាំប្រភេទអសិលធម៌ហ្នឹងលួចជាតិសម្បត្តិជាតិអំពើពុកប្រព្រឹត្តអំពើពុកលួយហ្នឹងគឺចង់យកស្បង់ជាពលលោកហ្នឹងទៅបាត់បង់អំពើអាក្រក់របស់ខ្លួនចំណងពោលហេតុហ្នឹងហើយដែលយើងមិនអនុញ្ញាតឲ្យគេធ្វើបុណ្យនោះ
ហើយដូច្នេះយើងចង់ប្រាប់យើងចង់ផ្ញើសារទៅប្រាប់ពិភពលោកប្រាប់ញាតិញោមថាព្រះសង្ឃមានទូនាទីអត់មានរើសអើងជាតិសាសន៍តកូលទេអ្នកណាក៏ដោយឲ្យតែមានសទ្ធាជ្រះថ្លាចូលមកប្រគៀនព្រះសង្ឃទទួលហើយប៉ុន្តែទទួលក្នុងន័យថាទួលតែរបស់នឹងបានមកដោយធម៌កើតឡើងដោយធម៌ប្រកបដោយធម៌បើសិនជារបស់នឹងបោះចោលអានឹងដូចយើងទទួលយកផលចោរកម្មនឹងរឿងអសិលធម៌គឺហៅថាសម្មាអាជីវៈអាជីវៈការចិញ្ចឹមជីវិតរបស់ព្រះសង្ឃនឹងគឺមិនបរិសុទ្ធមិនត្រឹមត្រូវទេដូច្នេះខ្ញុំកណាសរុបដោយគ្លីមកវិញគឺថាព្រះសង្ឃស្រុកបរាំងបច្ចុប្បន្ននេះទោះមានចលនាគឺថាមានសកម្មភាពផ្នែកការជួយទ្រទ្រង់ជាតិរបស់យើងដោយច្រើនហើយក៏ដោយក៏ប៉ុន្តែយ៉ាងណាក៏ទោះយ៉ាងណាក៏ដោយក៏នៅតែមានបធារៈអង្គខ្លះប្រសងអង្គខ្លះក៏នៅតែលោកមិនទាន់យល់ដែរនឹងវាជារឿងធម្មតាទេព្រោះយើងមិនទាន់បានបញ្ជ្រាបព័ត៌មានយើងមិនទាន់បានពន្យល់ព័ត៌មានហើយគេឆ្លៀតឱកាសនឹងចម្រើនពរពន្យល់ហើយប្រសងលោកព្រះអង្គខ្លះលោកនៅលោកក្នុងអំណាចនៃគឺថាលោកកធរការសរសើរការស្រឡាញ់ឬក៏លោកនៅមានអគតិធរខ្លះស្រឡាញ់ដោយការភ័យខ្លាចស្រឡាញ់ដោយការលំអៀងដោយការភ័យលំអៀងដោយការខ្លាចលំអៀងដោយការគឺថាมันដឹងអីជាដើមចម្រើនពរហ្នឹងវាជារឿងធម្មតាប៉ុន្តែភាកតែទេនេះជាការមើលឃើញរបស់ខ្ញុំកណាលអាត្មាភាពហើយវត្តខ្ញុំកណាលអាត្មាភាពជាមួយនឹងញាតិញោមពុទ្ធបរិស័ទនេះឮសូរព្រះអង្គគ្រូទាំងពីរព្រះអង្គញាតិញោមនៅសហរដ្ឋអាមេរិកគាំទ្រជំហរនៃការបង្កើតអង្គការសមាគមដើម្បីមានទិសដៅនិងមានចក្ខុវិស័យបេសកកម្មសម្រាប់ជាតិនិងសាសនានេះញាតិញោមនៅស្រុកបរាំងហើយខ្ញុំកណាលផ្ទាល់គឺសូមចូលរួមសកម្មភាពនឹងដោយពេញកម្លាំងអស់ពីសមត្ថភាពនិងលទ្ធភាពរបស់ខ្ញុំកណាលអាចារ្យជាការចាប់អរំខ្លីៗប៉ុណ្ណឹងទុកប្រគេនធិរៈនេះឲ្យទៅព្រះអង្គគ្រូអ្នកសម្របនួរគេលោកមានយោបល់សួរឬក៏បន្ថែមយ៉ាងណាសូមរត់និមន្តកណាអរគុណព្រះអង្គគ្រូទាំងពីរព្រះអង្គដែលបាននិមន្តចូលរួមក្នុងកម្មវិធីផ្សាយដើម្បីជូនដំណឹងអំពីគោលបំណងនៃការរៀបចំអង្គការនិងការបង្កើតវត្តជាអធិការដ្ឋាននៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនេះដោយសារពេលវេលាម៉ោងរបស់អាស៊ីសេរីផ្សាយហើយយើងមិនចង់ឲ្យញាតិញោមតាមដានតែយើងទេព្រោះយើងពិតតែមានមួយជ្រុងចង់ឲ្យញាតិញោមបានចូលរួមស្ដាប់អាស៊ីសេរីហើយកម្មវិធីផ្សាយថ្ងៃនេះខ្ញុំកណាអាត្មាគិតថាមានខ្លឹមសារទូលំទូលាយដែលអាចផ្សាយជូនញាតិញោមឲ្យបានជ្រាបអំពីសេចក្តីជូនដំណឹងរបស់យើងនឹងគឺឲ្យញាតិញោមបានទទួលដំណឹងអំពីបំណងនៃការកសាងអធិការដ្ឋាននិងអង្គការនៅក្នុងសហរដ្ឋអាមេរិកដើម្បីបំរើឲ្យសេចក្តីត្រូវការរបស់ជាតិសាសការចូលរួមព្រះមតិយោបល់របស់ព្រះអង្គគ្រូទាំងពីរព្រះអង្គខ្ញុំកណារមានសេចក្តីសោមនស្សរីករាយហើយអ្វីដែលយើងបានធ្វើគឺប្រកាន់ទៅលើគោលការណ៍និងបាវចនារបស់យើងកសាងវត្តការពារជាតិនិងធ្វើជាសិរីបុណ្យអញ្ចឹងខ្ញុំកណារអាត្មាអរប្រគុណនិងអរគុណហើយក៏សូមរំពឹងទុកមុនថាញាតិញោមនៅក្នុងទូទាំងសកលលោកនឹងបន្តគាំទ្រជំហរក្រុមប្រសងសុឆន្ទៈដែលនឹងវិវត្តខ្លួនឲ្យខ្លាយទៅជាអង្គការអង្គការប្រហែលជាអាចនឹងមានឈ្មោះថាអង្គការសន្តិភាពយុត្តិធម៌ដើម្បីកម្ពុជាចិនរិនពូអញ្ចឹងនេះជាសេចក្តីជូនដំណឹងក្នុងសក្ការៈថ្មីហើយថាជាឆ្នាំថ្មីឆ្នាំសកលខ្ញុំកណាអាត្មាទាំង3ព្រះអង្គរួមជាមួយនឹងព្រះអង្គដទៃដែលច្រើនទៀតពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកនិងនៅប្រទេសដទៃទៀត
ក៏នឹងធ្វើជាអ្នកគ្រប់គ្រងទំនុកបម្រុងនិងជាអ្នកផ្ដួចផ្ដើមគំនិតនឹងឲ្យកើតឡើងនៅក្នុងសហរដ្ឋអាមេរិកយើងនេះអញ្ចឹងខ្ញុំកណាត្មាគិតថាការងាររបស់ខ្ញុំកណាត្មាទាំង3ព្រះអង្គនេះនឹងជំរុញឲ្យស្ថានភាពអង្គការនិងការកកើតអធិការដ្ឋាននៅសហរដ្ឋអាមេរិកនេះកើតបានយ៉ាងលឿនរហ័សមួយលើក៏សូមអរគុណដល់ញាតិញោមដែលបានត្រៀមខ្លួនត្រៀមលក្ខណៈសម្បត្តិត្រៀមនឹងជួយដល់គម្រោងសម្រាប់ជាតិសាសមួយនេះហើយកើតបានត្រៀមខ្លួនរួចជាស្រេចហើយហើយមួយអន្លឺទៀតគឺខ្ញុំកណាត្មាសូមអរគុណដល់លោកប៉ាក់មីហៀងដែលមានបំណងចង់ជួយថវិកាប្រមាណ500ដុល្លារដើម្បីជាវជាប្រព័ន្ធផ្សព្វផ្សាយជាវម៉ាស៊ីនផ្សព្វផ្សាយដូចថ្ងៃនេះគឺខ្ញុំកណាត្មាបានរៀបចំប្រព័ន្ធផ្សព្វផ្សាយមួយដែលអាចប្រសង់ទាំង3អង្គឡើងមកចូលរួមផ្សព្វផ្សាយបានជាមួយគ្នាដូច្នេះយើងសង្ឃឹមថាថ្ងៃក្រោយយើងនឹងអាចធ្វើកិច្ចការនឹងបានទូលំទូលាយហើយអរគុណមួយទៀតដល់ញោមសៅម៉ាលីននៅក្នុងរដ្ឋ New Jersey ដែលគាត់បានចូលរួមបច្ច័យប្រមាណ213ដុល្លារដើម្បីប្រគីនដល់អាត្មាដើម្បីជាវមីក្រូហ្វូនដើម្បីធ្វើការផ្សព្វផ្សាយហើយសង្ឃឹមថាក្រោយពីការកើតអធិការដ្ឋានកើតវត្តមួយហើយនឹងកើតអង្គការនៅក្នុងសហរដ្ឋអាមេរិកនេះក្រុមខ្ញុំកណាធម៌ភាពទាំង3ប្រអងរួមនឹងប្រសង់បញ្ញាជនដែលច្រើនផ្សេងទៀតនឹងចូលរួមបង្កើតជាទូរទស្សន៍មួយនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនេះដើម្បីផ្តល់ឱកាសឲ្យញាតិញោមសាធុសប្បុរសទាំងអស់អាចទទួលប្រើប្រាស់បាននៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់ខ្ញុំកណាធម៌ភាពទាំង3ព្រះអង្គអញ្ចឹងពេលដែលមានសម្រាប់ឆ្នាំថ្មីនារាត្រីនេះខ្ញុំកណាអាត្មាទាំង3ព្រះអង្គគឺថាសំរុំដល់ពេលវេលានឹងបញ្ចប់ដោយសារពេលវេលា1ម៉ោងហើយមុននឹងបញ្ចប់សូមប្រសិទ្ធិពរបវរមហាប្រសើរប្រទានប្រករណាប្រគុណម្ចាស់ទាំង2ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងបន្ទប់ហើយនឹងប្រទានប្រគុណម្ចាស់ជាច្រើនអង្គទៀតហើយក៏សូមប្រសិទ្ធិពរបវរមហាប្រសើរសិរីសុខស្ដីជ័យមង្គលបុលសុខជូនដល់ញាតិញោមគ្រប់មជ្ឈដ្ឋានដែលជាជាតិសាសន៍ខ្មែរដែលញាតិញោមកំពុងតែរស់នៅទីតាំងទីទីផ្សេងពីគ្នាយ៉ាងណាក៏ដោយក៏សូមអោយអំណាចបុណ្យនេះសេចក្តីល្អនេះការចូលរួមធ្វើអំពើល្អរបស់ខ្ញុំកណាធម៌ភាពទាំង3ព្រះអង្គនេះបានជាមូលប់ដើម្បីការពារបីបាច់ថ្នាក់ថ្នមបំរិសាញាតិញោមគ្រប់រូបឲ្យបានសុខចម្រើនគ្រប់ទិនវារាត្រីការផ្សាយរបស់ខ្ញុំកណាធម៌ភាពទាំង3ព្រះអង្គសម្រាប់រាត្រីនេះសន្និមត់ថានឹងបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមចម្រើនពរលាថ្វាយបង្គំលាកណាសូមក្រោយហើយបង្គំលានិងសូមចម្រើនពរលា